ចាសួស្តីបងប្អូនថ្ងៃនេះមានបលគគាកន្លះចានយកទៅញ៉ាំផ្លែទ្រលឹងតឹងចាឥឡូវនេះកុំអោយពិបាកច្រើនខ្ញុំយកអំបិលយកដាក់នឹងគៀបនឹងដំងមកហើយយើងបេះទៅលឹងទឹកញ៉ាំទាំងអស់គ្នាបងប្អូនចាលើយើងបេះញ៉ាំទាំងអស់គ្នាបងប្អូននេះនេះយើងបេះក្តិបសិនមកបាច់លៀងបងប្អូនទឹកភ្លៀងហើយអញ្ចឹងលោសាអាធំនេះមួយ